ជាដំបូងយើងបង្កើតផ្ទាំងกระดาษសមួយហើយយើងចូលក្នុង file open យករូបនាឡិកាមួយអ្នកទាំងអស់គ្នាអូខេយើងស្រេចលឿននឹង2ដងអូខេហើយយើងចាប់តែងវាទៅដាក់ក្នុងផ្ទាំងកិច្ចការយើងអូខេចុច Ctrl T ដើម្បីព្រមវាអូខេតែងវាមកដាក់ឲ្យវាស្មើប៉ុណ្ណឹងអូខេយើងគ្រីសវាតមកទៀតយើងព្រមវាហើយយើងមើលវាថាវាស្មើឬនៅអូខេអញ្ចឹងយើងចូលក្នុង background ហើយយើងទៅចាក់ពណ៌វាយើងប្រើ eyedropper tool ដើម្បីចាក់វាហើយចុចអូខេតមកទៀតយើងបានប៉ុណ្ណឹងហើយយើងមើលវាថាវាចូលក្នុង file ហើយនឹង open តមកទៀតយើងយករូបភាពមួយដែលជា background នៃរូបភាពនាឡិកាហើយយើងចុច open វាតមកទៀតយើងចាប់ផ្ដើមទាញវាទៅដាក់ក្នុងកិច្ចការរបស់យើងអូខេតែវាតម្រូវឲ្យស្មើគ្នាតែខាងលើបន្តិចតែខាងក្រៅបន្តិចអ្នកទាំងអស់គ្នាដល់កន្លែងចំណុចនេះជាសញ្ញាគ្រីសហើយយើងចុចលើ layer background បន្ថយ capacity វាដើម្បីឲ្យសមនឹងដែលយើងចង់ដាក់តមកទៀតយើងគឺថាយើងបានប៉ុណ្ណឹងហើយយើងទៅតែដាក់អក្សរអូខេនេះយើងសេអក្សរមកអ្នកទាំងអស់គ្នាខ្ញុំដាក់ថា brand B R A N D អូខេតោះយើង select វាទាំងអស់មកហើយយើងដាក់ពណ៌សវិញអ្នកទាំងអស់គ្នាហើយចូលទៅក្នុងកន្លែងនេះយើងដាក់អក្សរ font រៀងតូចអ្នកទាំងអស់គ្នាមើលទៅស្អាតអូខេចូលឡើង brand តែមកយើងដាក់ font អក្សររៀងតូចអូខេយើងយក font ប៉ុណ្ណឹងហើយយើងចុចអក្សរ T ហើយយើងដាក់ឲ្យវាឆ្ងាយពីគ្នាដើម្បីមើលទៅវាស្អាតអ្នកទាំងអស់គ្នាអូខេតោះខ្ញុំតែងវាមកធ្វើមិនឲ្យវាស្អាតឲ្យវាស្មើនឹងសិទ្ធិផ្ទៃការងាររបស់យើងអូខេអ្នកទាំងអស់គ្នាអូខេយើងបានប៉ុណ្ណឹងហើយយើងតែងវាឲ្យស្មើមកអូខេខ្ញុំយកប៉ុណ្ណឹងអ្នកទាំងអស់គ្នាតមកទីយើងត្រូវធ្វើគឺយើងត្រូវតែធ្វើឲ្យទៀតអ្នកគ្នាពី layer វាមួយដើម្បីឲ្យវាមើលទៅក្រាស់អក្សរហើយយើង merge វាចុះនេះដើម្បី merge នឹងចុច Ctrl E អ្នកទាំងអស់គ្នាអូខេយើង merge វាបានហើយតមកទៀតយើងត្រូវតែចូល open ហើយយក picture មួយដែលមាន logo រូបសត្វយើងយកទៅដាក់នៅtrênអក្សរយើងដើម្បីឲ្យវាគុណភាពអ្នកទាំងអស់គ្នាអូខេតែវាមកតែវាទៀតដើម្បីឲ្យវាទៅល្មមនឹងអក្សររបស់យើងគ្រីសវាមួយមកអូខេជួបបានប៉ុណ្ណឹងអ្នកនរគ្នាតមកទៀតទៅធ្វើឲ្យចុចនៅក្នុង rectangle ហើយយើងតែងវាឲ្យរាងមូលអ្នកនរគ្នាអូខេតែងវាទៅបន្តិចដូរពណ៌វាដាក់ពណ៌សហើយ stroke យើងដាក់ពណ៌ខ្មៅខ្ញុំចេះច្រឡំហើយ stroke យើងដាក់ពណ៌ខ្មៅមកយើងបន្ថយវាទូចអូខេបន្ថយវារៀងវែងអ្នកនរគ្នាពេលដែលវារៀងវែងចេះចុច Control ហើយតែង A វាចប់ជាសញ្ញាគ្រីស
ជួយមើលថាវាស្មើនៅឬក៏ស្អាតនៅយើងខែវាតាមតាមទៀតដល់នេះអូខេយើងបានប៉ុណ្ណឹងហើយយើងត្រូវតែធ្វើអីទៀតត្រូវតែដាក់អក្សរសតធីហើយយើងសរសេរអក្សរដាក់ថា order now អស់នេះខ្ញុំបានប្រងវាដល់នេះខ្ញុំសរសេរយកថ្មពេលខ្ញុំសរសេរហើយបានខ្ញុំប្រងតាមក្រោយពេលអញ្ចឹងខ្ញុំមើលទៅដូចអត់ឃើញអក្សរខ្ញុំសរសេរចឹងដល់នេះអូខេអញ្ចឹងខ្ញុំដាក់បន្ថយវាឲ្យទុយវិញដើម្បីមើលឃើញអូខេប្រងវាមកវិញ Ctrl T ដើម្បីវានឹងសមនឹងទំហំនៃក្នុង rectangle របស់យើងចាប់តែវាទៅខាងលើអូខេគិតថាវាបានប៉ុណ្ណឹងហើយយើងដាក់ layer មួយទៀតហើយយើង overlay យើង click ពីម៉ាស់វាដើម្បីប្រាស់ទៅលើនាឡិកាយើងកុំឲ្យវាលឹងដាក់វាមានពន្លឺអ្នកនរគ្នាយើងចូល brush យើងបន្ថយ opacity តិចអូខេយើងប្រាស់វាមកអ្នកនរគ្នាចុះវាភ្លឺអ្នកនរគ្នាយើងប្រាស់វាមកយើងធ្វើមកឲ្យវាសមអ្នកនរគ្នាអូខេពេលប្រាស់វាភ្លឺអ្នកនរគ្នាខ្ញុំប្រាស់តិចអូខេពេលចាប់ផ្ដើមភ្លឺតាមដែលយើងប្រាស់វាតិចអូខេតមកទៀតយើងប្រាស់ប៉ុណ្ណឹងបានហើយយើងจะយករូបភាពរូប Moto Dairy ដាក់លើកន្លែង order now កន្លែងអក្សរដល់អស់នេះCtrl T យើង flick វាមកវិញអូខេព្រមវាទុយដាក់លើកន្លែង order now ពេលយើងបានប៉ុណ្ណឹងហើយយើងឃើញវាអត់ទាន់ស្អាតទេយើងអូខេយើងចុចកន្លែងរូបសញ្ញាប្រច័ណ្ឌចុចកន្លែងនេះហើយយើងព្រមវាជាពណ៌ខ្មៅអូខេអូខេបន្តមកទៀតយើងទៅសេ font យើងដាក់ថា watch នាឡិកាដាក់ថា I watch អ្នកនរនេះអញ្ចឹងយើងដាក់ I ពីមុខដាក់ watch I watch អូខេយើងបាន I watch ប៉ុណ្ណឹងហើយយើង select លើវាយើងតែវារៀងឃ្លាតពីគ្នាបន្តិចហើយយើងរក select ពីលើវាយើងដាក់ font ដែលរៀងក្រាស់មើលទៅស្អាតអ្នកនរនេះយើងយក font មួយនេះហើយយើងចុចលេខ Salty ហ្នឹងមកចុច Move Tool ហើយយើងប្ររួមវាឲ្យធំអូខេយើងប្ររួមវាធំចុចសញ្ញាគ្រីសមើលទៅថាវាស្អាតហើយយើងធ្វើអីទៀតយើងចាប់ផ្ដើមចូលក្នុង file ហើយចូល open ដើម្បីរកនៅនេះ Telegram ដើម្បីដាក់ក្រោមអ្នកនរនេះចឹងឈុត Telegram យើងព្រមវាទូចដើម្បីវាស្មើនឹងអ្វីដែលយើងចង់ដាក់អូខេយើងបានវាទូចប៉ុណ្ណឹងហើយចុចសញ្ញាគ្រីមួយតើមកទៀតយើងត្រូវធ្វើយើងត្រូវតែ
សេអសវាខ្ញុំដាក់ពណ៌វាពណ៌រៀងខ្មៅអូខេហើយយើងបន្ថយឲ្យវាទូចខ្ញុំគួរតែសរសេរថាដើម្បីជា brand ដែលគេដឹងថាវាជា Apple អញ្ចឹងហើយយើងសរសេរដាក់ថា I watch CC the Cambodia gmail.com អូខេអ្នកនរវារៀង slow សំឡេងខ្ញុំទៅមុនរូបភាពឲ្យអ្នកនរគ្នាខ្ញុំតមកទៅជិះតែវាមកតម្រូវឲ្យស្មើនឹង Telegram ដាក់ font ដែលវារៀងទួចមកទៅ C និង background របស់យើងអូខេបើប៉ុណ្ណឹងហើយយើងធ្វើទៀតយើងទៅខ្វាយម្យ៉ាងគឺជាពន្លឺឬចូលក្នុង Open ហើយយើងចូលរូបភាពដែលខ្ញុំបាន download មកតែវាទៅដាក់បន្តមកទៀតយើងយករូបភាពពន្លឺហើយយើងដាក់វាឲ្យស្អាតអូខេអ្នកទាំងអស់គ្នាវីដេអូខ្ញុំប៉ុណ្ណឹងអរគុណ